hãy mà do con sấy anh thường phải cái mới thế tha bóng con kia mà lên với để mà do anh trắng á cái mai tha con sấy anh miên phó mua mà do đó té tiết á vì na cái nó đẹp hảo nó mục té nó ta mấy bông để lá tay cho nhung chồng thế cột nhiều một bên té oi phó mua mà do đó một té vì mà xóm này chăm pa chun ta của bạn nè bố ấy pa thôi tụi mới cô đây riêng nâng riêng ở bên thời phải đây hết ba chỉ từ lúc long con sấy kê bên đó này bắt đầu thằng kia chuyên mà là cái áo chạy dơ á sẽ ba lo thì mình nghe mày coi đó lợi ở dơ này chăm ơi mà thả con lông bạch phôm đừng con plei dơ anh cột ba này này cô si sợ chăm chờ nữa nè ba mình son thế hình cho cô nè ở đây khi nhau mắt tâm từ mớ cô bật mà nhé nè còn mà chơi là tha bạn chưa hình cho cô nè cái mơ từ mày nhá nó chỉ hưởng chơi chop sao hưởng cô của vậy nữa mạch má lộ của bạn cha bọn tư cái thằng pin của nhau bọn tư riêng cô tôi còn trong đỏ xe còn oi con anh nè vì mơ nghi trong phim mà thác trong đỏ xe bạn tía cắt đáy trong bó cho mà không bữa đó sẽ anh bán té nó còn giống chụp cho anh này này hãy mà do con sấy anh thường phải cái mới thế tha bóng con kia mà lên hãy đăng ngọt với để mà do anh trắng á cái mai tha con sấy anh miên phó mua mà do đó té tiết á hai nhâm mà đo teo năn chăng á nhưng vào trong scope quát đây hai nhâm ổn năn á chỉ song sang thế vô với bù chỉ song xa bảo bán cái việc ấy tại bao bán á khi sao dùng con sấy anh ngọt ấy và có chị ban can này bù ấy nhâm đi chất chó vậy thầy nhâm biển chó á nhâm mình cho sẽ đang ổn năn này ơi tơ chắc tôi muốn tơ giữ mình oi con sấy dưỡng tao cho môi ấy thì kia còn có chụp chung băng bôn kia tôi lướt đó mấy con vì na cái nó đẹp hảo nó mục té nó ôn năng mến ôn năng lanh con na nữa con quát lo tay mẹ khơi ca sẽ liệp bẹ cái ai sẵn tha đấy thầm thờ ta mẹ ơi cái này này miền ấy con bà mẹ con nó vừa trai đi ca lo tá con bên ấy mẹ bong nhầm tiền sân này cha con pa mấy bông để lá tay cho nhung chồng cứ ba ơi tụi muốn ba đời ní còn nhiều một bên té oi phó mua mà do đó một té vì mà xóm này chăm pa chun ta của bạn nè bố ấy pa thôi tụi mới cô đây mày vậy tha mãi tới thằng pin mày con món tay mày mãi tới thằng pin nhá sọc thằng cái sủa thằng luôn tiền chui hiệp tao bán câu nữa té con sọc luôn này ở trên bách thờ mà thơ ca có đá thằng này chết thế mau ơi cái đá à nè hoàng ấy nhâm xô mình anh đâu chào thằng hồ thơ ca tróc hồ lôi trăm kia không mình anh mê khổ sát rồi có cái mê khổ sát ôi vậy tôi bộ con anh mình vô đây to tầm mai bạn mai đăng bị róm bị chặt luôn anh tôi gì này bà riêng nâng riêng ở bên thời phải đây phải đá hết nữa chẳng ta bạn khơi ngom nơi là tăng pi và lông thao đà lại ba chỉ từ lúc long con sấy kê bên đó này bắt đầu thằng kia chuyên mà là chẳng nè lục loan đưa mình lục loan á chưa được bao giờ mày ấy chứ mẹ nè đã chưa nhưng cái anh chọn chưa cô tha đợt nào mà kia lên tập trận đấy nè phần năng hay nơi tầm thằng không tiết à áo chạy dơ á sẽ ba lo cho mình đừng nghe mày coi đó mình lợi ở dơ này rồi ấy á dơ mà nhìn mình coi hai tha là cho đây là đang còn nè chăm ơi mà thả con lông bạch phôm đừng con plei dơ anh cột ba này đây là cái tay cha mẹ nè ở đây đi anh phải cha mơ đấy mày chăng con làm anh từng pin nhất nè còn anh tư chạm mình lên mai phong này còn tao du bé chơi chứ nào mà bởi con ban ma con được chơi ma lợn mày hay cho nó tao vô tròn គាត់ចូលលេងចាស់គាត់ចឹងគាត់ផ្ដាំផ្ញើខ្ញុំចេញពីហ្នឹងចូលយកគាត់មកចឹងម៉ាក់ជឿលាសិនណាម៉ាក់ណាជឿលាបាទ cô ơi chắc cho nó sẽ đây cô si sợ chăm chờ nữa nè ba mình son thế hình cho cô nè mấy có phải đợi là cô si sợ kỳ chân hả si của bạn đo coi như bạn mót thế nè tại sao nè nhưng thấy tập bắt đăng mê phô một cô đây chi sao tại lan nhận viên
លបងឯងចេះតែនិយាយទេអីប្តីខ្ញុំមកទៅមើលគោព្រឹកមិញនេះខ្សែជាប់ម្ដាយអត់មានរបបទៅស៊ីស្រូវលបងឯងទេកុំចេះថាអីមិនឃើញកូនខ្ញុំជីសិតតាឡានលយឆាយមកលេងខ្ញុំហ្នឹងមិនចង់ជន់ចង់មកទាយកលុយ បាត់ជឿខ្ញុំយកកូនហ្នឹង ពូច្បាស់អត់ថាកោរបស់ខ្ញុំស៊ីស្រូវឥឡូវឲ្យតែច្បាស់ស៊ីអស់ប្រហែលចាំខ្ញុំចេញសង ស៊ីតែមុនអាក្រោយទៅ80ម៉ឺន ស្អីគេ80ម៉ឺននៃមកបកីហ្នឹងយកដល់80ម៉ឺនខ្ញុំគ្មានលុយឲ្យទេចង់តែប្តឹងដល់ណាក៏ប្តឹងទៅខ្ញុំមិនឲ្យមិនឃើញកូនខ្ញុំមានឡានជិះមានរូបរាងសម្រស់ស្រស់ស្អាតហ្នឹងចង់មកប្តឹងយកលុយខ្ញុំមិនឲ្យ ស្មានតែខ្ញុំខ្លាចឯងកូនហ្នឹងស៊ីស្រូវខ្ញុំមែន ដឹងណាណាក៏ប្តឹងទៅខ្ញុំមិនខ្វល់ទេ ម៉ែខ្ញុំមើលទៅម៉ែញដូចជារឿងចេះចប់សោះរឿងកោកបៃហ្នឹងមិនម៉ាលោកកបាត់ចោលហ្មងទៅនឹងពេញមួយខ្ញុំហ្មងទៅ មិនណាដោះស្រាយទៅពូ កូនឯងមួយម៉ាត់ណាក៏ទៅពេញមួយម៉ាត់ណាក៏ទៅនំពេញដែរបើឯងស្រឡាញ់ម៉ែឯងខ្លាំងណាស់ទៅយកទៅនំពេញទៅចាំមើលពេលដែលទៅបាត់ខ្ញុំនឹងយកប្រពន្ធមួយទៀតនៅជាមួយខ្ញុំមិនដែរ មិនឲ្យមកយកគាត់ទៅពេញមិនពួកឯងតាំងបញ្ចុះក្នុងគ្រួសារខ្ញុំមកជួយឲ្យម៉ែខ្ញុំបានខ្លះហើយសូម្បីតែកោមកក្បាលពីក្បាលក៏មើលមិនកើតដែរទៅធ្វើឲ្យកើតឲ្យគេមកប្រាំងបដល់ដល់មកផ្ទះនេះឡោមើលណាអី បើថាពិបាកពេកណាលក់ចោលអស់ទៅវាចប់រឿងហើយ ហ្នឹងហើយលក់ចោលហ្មងទៅខ្ញុំដែរខ្វល់កោមកក្បាលពីក្បាលសោះលក់ឲ្យហើយទៅខ្ញុំដល់ម៉ែហាងបងទៅពេញហូចទៅបានហើយគ្មានការលក់គោលក់ស្អីទៅនៅពេញនៅអីទេម៉ែមិនទៅនៅទេហើយរឿងគោហ្នឹងចាំម៉ែអ្នកដោះស្រាយកូនឯងទៅធ្វើតែការងារកូនឯងទៅហើយក៏មិនបាច់ឲ្យលុយម៉ែដែរទៅកូនទៅ បើឯងគិតចឹងល្អហើយរឿងគោទុកឲ្យខ្ញុំដោះស្រាយចាំមើលខ្ញុំដោះស្រាយបានអត់កុំឲ្យកូនឯងនេះវាមើលងាយខ្ញុំពេកបើថាខ្ញុំដោះស្រាយមិនបានទេកាត់ដៃខ្ញុំបោះចោលហ្មង បើដោះស្រាយមិនបានទេផ្ទះនោះក៏ខ្ញុំឈប់ជន់ដែរខ្ញុំទៅឯង ចុះមិនជឿដែរណា ទៅក៏បានផង ទៅមុនណាពូចាំទៅដោះស្រាយគ្នាតែភ្លាមភូមិ បានចាំជួបគ្នានៅមេភូមិ គោហ្នឹងមិនបាច់ដោះស្រាយដល់អីទុកនឹងមកយប់ហើយ ទីគោយើងទៅទុកនៅកន្លែងគេមិនអត់ទេត្រូវតែទៅជួបមេភូមិ វាមិនងាប់ទេទុកនឹងហើយ លោកមេភូមិកូនគាត់ស៊ីស្រូវខ្ញុំរាល់ឆ្នាំពីមុនខ្យល់ប្តឹងឥឡូវខ្ញុំទៅប្តឹងយកលុយម្ដង បើស៊ីតិចនឹងសម្រួលមើលទៅមិនដែរ កូននឹងស៊ីតិចដែរតែវាស៊ីរាល់ឆ្នាំពីមុនខ្យល់ប្តឹងថាគ្រួសារគាត់ក្រលំបាកវេទនាតែឥឡូវគ្រួសារគាត់មានឡានជិះមេភូមិជួយដោះស្រាយខ្ញុំផង ដោះស្រាយមិនបើភាគីម្ខាងទៀតក៏អត់ជឿមកប៉ុណ្ណឹងគាត់ភាគីម្ខាងទៀតមកបានយើងអាចចូលរួមដោះស្រាយ តែភាគីនោះប្រាប់ខ្ញុំថាមកហេតុអីក៏គេមិនមកគេក្លាសម្ដីតើសំហេតុផលអត់មេភូមិលោកមេភូមិគិតមើល ឥឡូវ2ម៉ោងនេះអត់ទាន់ឃើញមកណាពេលវេលាក៏ល្ងាចហើយភាគីម្ខាងទៀតក៏អត់ចូលរួមទេអញ្ចឹងយើងអាចរឿងនេះដោះស្រាយនៅពេលក្រោយមក អញ្ចឹងក៏បានដែរលោកមេភូមិដោះស្រាយពេលក្រោយក៏បានដែរតែលោកមេភូមិដោះស្រាយបានឥឡូវនេះខ្ញុំអត់រំខានលោកមេភូមិទេខ្ញុំអរគុណលិះសិនឯងលោកមេភូមិ បាទអរគុណសូមជម្រាប ថ្ងៃនេះប៉ាខ្ញុំក៏មានសារៈបន្ទាន់ទៅចុះទឹកខេត្តអញ្ចឹងរឿងដែលអ៊ំបានទៅប្តឹងសោមិញទុកឲ្យខ្ញុំជាអ្នកដោះស្រាយ ក្មួយឯងនៅក្មេងហើយក្មួយឯងនៅរៀនទៀតมันអាចដោះស្រាយបញ្ហានឹងបានទេ កុំបារម្ភអីអ៊ំព្រោះថាការសម្រេចគ្រប់បែបយ៉ាងនៅក្នុងឯកសារនេះអស់ហើយជាទូទៅសត្វគោវាស៊ីស្រូវឬស៊ីស្មៅវាជារឿងធម្មជាតិរបស់សត្វទេអញ្ចឹងខ្ញុំគិតថាអ៊ំមិនគួរទៅដាក់បន្ទុកលើគោអញ្ចឹងទេអ៊ំ រឿងនេះអ៊ំអត់បន្ទោសគោទេតែអ៊ំបន្ទោសម្ចាស់គោ អ៊ំអត់បន្ទោសគោមែនប៉ុន្តែអ៊ំបានយកគោគេទៅចងតាំងពីម្សិលមិញរហូតដល់ឥឡូវមិនដឹងថាអ៊ំបានដាក់ស្មៅវាស៊ីឬអត់ផង អ៊ំអត់បានដាក់ស្មៅគោស៊ីមែនពួកគោនឹងមិនមែនជាគោរបស់អ៊ំណា ចំណែកគោខ្ញុំហ្នឹងមិនដឹងគោខ្ញុំមិនម៉ាទីនោះ បើតាំងពីម្សិលមិញរហូតដល់ឥឡូវគឺលើ12ម៉ោងហើយទោះបីជាមនុស្សយើងក៏មិនអាចអត់ញ៉ាំអីរហូតដល់12ម៉ោងជាងចឹងដែរអញ្ចឹងអ៊ំធ្វើហ្នឹងគឺខុសហើយអ៊ំចាប់មកករណីទៀតណាអ៊ំ
គឺករណីអ៊ំអត់ចំណៃគោ ថាម៉េចអ៊ំនឹងខំមកករណីទៀតអញ្ចឹងអ៊ំសុំលិះក្មួយទៅដាក់ចំណិចឲ្យកូនផ្សេងសិន មិនបាច់ទេអ៊ំតែខ្ញុំជួយក៏បានដែរពីរិនបានបងហ្នឹងហើយតែដាក់ស្មើគោតិចណាបានបងបានខ្ញុំចង់ឲ្យអ៊ំយកមកដល់ពួកគាត់ដូចគ្នាដូចជាអ៊ំយល់ខ្ញុំចឹង ថាម៉េចឲ្យយកយល់មិនបានទេគួយគោគាត់ស៊ីស្រូវខ្ញុំមកច្រើនកន្លែងណារស់មិនអស់អញ្ចឹងខ្ញុំត្រូវទាជំងឺចិត្ត80,000 រៀល បងហើយខ្ញុំមានលុយឯណារហូតដល់80,000ហ្នឹងសម្រួលគ្នាទៅអ្នកភូមិផងលបងជាប់គ្នាតោះហ្នឹង ចុះអ៊ំមានដឹងអត់ថាគោរបស់គាត់ហ្នឹងទៅស៊ីស្រូវអ៊ំអស់ប្រហែលគីឡូប្រហែលតោនបានអ៊ំចង់បានលុយគាត់រហូតដល់80,000អញ្ចឹង អ៊ំមិនអាចទៅរាប់បានទេតែតាមការប៉ាន់ស្មានរបស់អ៊ំប្រហែលច្រើនកន្លែង បើគិតតែស្មានអញ្ចឹងខ្ញុំក៏មិនដឹងសងមិនដែរឥឡូវកិនគូឲ្យច្បាស់មកហើយរកមេធាវីផងខ្ញុំសងគ្រប់ចំនួន អ្នកទាំងអស់គ្នាចង់គៀបខ្ញុំមែនទេ មានតែលបងឯងទេដែលគៀបខ្ញុំយកដល់80,000គ្មានលុយផង ឥឡូវចេះទៅដោយសារយកយល់ថាជាអ្នកភូមិរស់នៅជាមួយគ្នាណាខ្ញុំសុំតែយក50,000ទេបានអត់ អូយ50,000ក៏នៅតែច្រើនណាស់ តែគោស៊ីស្រូវខ្ញុំរាល់ឆ្នាំពីមុនថាឯក្រណាវេទនីឥឡូវធូធាត្រូវសងខ្ញុំមក ខ្ញុំគ្មានលុយគ្មានកាយទេឃើញខ្ញុំមានស្អីគេធូធាស្អីបបាក់នឹងស្អីហើយរាល់ថ្ងៃ គោណាជីសិតដឡាន លបងគោដែលលបងឲ្យខ្ញុំទៅមើលឥឡូវវាបែកពពុះមាត់ហើយមិនដឹងថាវាងាប់ឬរស់ហើយខ្ញុំដាក់ស្មៅវាស៊ីក៏វាស៊ីទៀត បើសិនជាគោខ្ញុំមានបញ្ហាខ្ញុំប្តឹងវិញហើយ ហ្នឹង ចឹងចាត់ទៅមើលគោវិញ បាទបង នេះអ៊ំមានដឹងអត់ថាគោមួយមានតម្លៃប្រហែលបើសិនជាគោគេមានបញ្ហាអ៊ំប្រកាសជាត្រូវចេញលុយសងគេវិញហើយ ថាម៉េចអ៊ំត្រូវសងគេអ៊ំមកយកលុយទេសងជំងឺចិត្តអ៊ំវិញទេ តែនេះអ៊ំយកគោគេទៅចង់ចោលហើយនឹងក៏ជីវិតដែរណាអ៊ំ និយាយចឹងក្មួយសម្រាប់ថាអ៊ំបានលុយឬអត់ អីមិនដឹងថាគូខ្ញុំមិនតែមកផងចង់បានលុយខ្ញុំទៀត ឥឡូវចេះអ៊ំយកចូលដល់ខ្ញុំចង់ឲ្យអ៊ំហើយនឹងមីងសម្រួលគ្នាទៅប៉ុន្តែចាប់ថ្ងៃនេះទៅអ៊ំគួរតែមើលថែស្រូវខ្លួនឯងឲ្យបានល្អហើយបងគួរតែមើលថែគោដូចគ្នាពួកយើងជាអ្នកភូមិផលរបស់តែមួយទេរឿងខ្លះអត់ឲ្យបានណាក៏គួរតែយកយល់អត់ឲ្យគ្នាខ្លះទៅអាណិតដល់ពួកខ្ញុំផងខ្ញុំនឹងប៉ាខ្ញុំរាល់ថ្ងៃមិនដែលបានដេកពេញភ្នែកទេឥឡូវចេះដើម្បីបញ្ចប់រឿងខ្ញុំជូនអ៊ំ50,000ចុះដើម្បីកុំឲ្យខាត់ពេលវេលាអ៊ំ 50,000អញ្ចឹងក៏បានដែរលោកក្មួយអរគុណដែរក្មួយ